បាទសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទបន្តរៀងរាល់ថ្ងៃពុទ្ធស្តីពី Microsoft PowerPoint 2010ហើយថ្ងៃនេះខ្ញុំលើកយកចំណុច1និយាយពីរបៀបនៃការធ្វើ list នៅក្នុង PowerPoint បាទតើតើជាមួយនឹង list នៅក្នុង PowerPoint ដើម្បីធ្វើឲ្យការបង្ហាញរបស់យើងកាន់តែមានលក្ខណៈល្អប្រសើរកាន់តែ professional សម្រាប់ការរៀបចំអត្ថបទនិងឯកសារយកទៅបង្ហាញនោះលោកអ្នកត្រូវរៀបចំជា listអញ្ចឹងដើម្បីរៀបចំជាលីបានលោកអ្នកតែចូលទៅក្នុង bullet យើងអាចជ្រើសរើសតាមប្រភេទនៃ bullet ណា bullet នីមួយនីមួយនេះអញ្ចឹងយើងអាចជ្រើសរើសតាមប្រភេទ bullet bullet ដែលយើងចង់បាន bullet ដែលយើងស្រឡាញ់យើងអាចជ្រើសរើសតាមប្រភេទ bullet ដែលយើងចង់បានអូខេមួយទៀតបើសិនជាយើងថាត្រង់ចំណុចទាំងអស់នេះអត់មានចំណុចណាគួរឲ្យស្រឡាញ់ទេលោកអ្នកអាចចូលទៅលើ bullet នេះbulletin bullet and numbering ចូលត្រង់ bullet and numbering យើងចូលទៅលើ picture យើងអាចដាក់រូបភាពនៅក្នុងជាក្បាលនៃ bullet របស់យើងក៏បានជារូបភាពប្រភេទនេះណារូបភាពដែលខាងក្រុម Microsoft គាត់មានស្រាប់យើងអាចដាក់ទៅជារូបភាពជាទូទៅណានេះក៏អាចដាក់បានដែរនឹងជាលក្ខណៈនៃរូបភាពឬក៏លោកអ្នកអាចចូលទៅក្នុងនឹងតដែលហើយចូលទៅជា customize អាចចូលទៅក្នុង customize អាចដាក់រូបភាពអាចដាក់ customize អញ្ចឹងជា customize ត្រង់ customize នេះយើងអាចជ្រើសរើសប្រភេទនៃនិមិត្តសញ្ញាពីក្នុង font ដែលយើងបានប្រើអាច insert symbol មកអញ្ចឹងជាទូទៅនៅពេលដែលយើងប្រើជា wedding នេះល្អដែលនិយមប្រើដែលគេនិយមប្រើហើយមាននេះ wedding និមិត្តសញ្ញាច្រើនអញ្ចឹងយើងអាចប្រើនិមិត្តសញ្ញាគ្រប់បែបតាមដែលយើងអាចទៅបានដាក់ក្របបែកនេះក៏បានបាទដាក់ដំណក់តាក់ឬក៏ដាក់យន្តហោះណាឬក៏ដាក់លេខនេះឬក៏ដាក់សញ្ញានិមិត្តសញ្ញាខ្វាយនេះឬក៏ដាក់សញ្ញានេះអូខេបានសញ្ញានឹងហើយបន្ទាប់ពីនេះពណ៌តើតោកជាមួយពណ៌ក៏យើងអាចជ្រើសរើសបានដែរយើងអាចដូរពណ៌ត្រង់ចំណុចនេះដែលយើងដាក់ពណ៌តាមដែលយើងចូលចិត្តអាចដាក់ពណ៌ទឹកប៊ិចខ្មៅឬក៏ពណ៌ក្រហមពណ៌ទឹកក្រូចហើយទំហំដែលយើងចង់ពុំទំហំនៃនិមិត្តសញ្ញានៃសញ្ញាព្រួយហ្នឹងប៊ូលីតហ្នឹងយើងអាចបន្ថែមមកដាក់130បាទរួចចុចអូខេលក្ខណៈធំណាជារូបភាពដែលយើងអាចយកមកប្រើបានហើយជាលក្ខណៈមើលទៅការបង្ហាញរបស់យើងមានភាពទាក់ទាញយើងអាចជ្រើសរើសតាមប្រភេទដែលយើងចង់បានទាំងពណ៌ទាំងប្រភេទទៅលើ bullet អូខេចំណុចបន្ទាប់ក៏យើងអាចដូរណាបើយើងអត់ចូលចិត្តទៅលើbullet នីមួយនីមួយនេះទេក៏យើងអាចជ្រើសរើសជាលក្ខណៈនៃលេខឬក៏នៅក្នុងអត្ថបទលោកអ្នកមាន bullet ផងមានជាចំនួនលេខផងអញ្ចឹងយើងអាចជ្រើសរើសជាលេខក៏បានដែរនេះមានលេខលេខ1លេខ2លេខ3ណា A B C អញ្ចឹងទៅលេខរំងតូចធំអញ្ចឹងយើងអាចជ្រើសរើសលេខយ៉ាងណាដែរនឹងតាក់ទងនឹងលេខក្នុងករណីឧទាហរណ៍ដូចអត្ថបទរបស់យើងមាន2ករណីនេះនៅក្នុងនេះមានlist below providing teaching service as below list នៃលេខ1ហើយនឹងនេះលេខ2អញ្ចឹងក្នុងករណីដែលយើងផ្ដល់រៀបសេវាឬក៏ខ្លឹមសារនៃអត្ថបទរបស់យើងហ្នឹងអត់អស់វាត្រូវការលេខនេះលេខទី116អានេះត្រូវលេខចាប់ពីលេខទី7រហូតទៅអញ្ចឹងយើងត្រូវធ្វើម៉េចយើងចូលទៅលេខដូចគ្នាណាចូលទៅលេខដូចគ្នាចូលទៅលេខណាចាប់ពី1 16អានេះក៏116អានេះក៏116អញ្ចឹងអាលេខ2ក៏116អញ្ចឹងយើងអត់ចង់បានទេយើងចង់បានថាពូសវិសរបស់យើងគឺមានតគ្នារហូតទៅដល់ទីលំដាប់ពីលេខ1 16រហូតដេញមកទៅ7 8 9 10 6 12 13អញ្ចឹង3 10លេខតើយើងត្រូវធ្វើម៉េចអញ្ចឹងយើងត្រូវ select រួចចូលទៅក្នុង bullet ចូលទៅក្នុងចំនួនលេខនេះហើយជ្រើសរើសយក bullet and numbering ដែរត្រង់ bullet and numbering យើងជ្រើសរើសត្រង់ចំណុចនេះ start app
start at ประมาณให้ปีเลขขังดาวมันเยอะผมมุ้ยอย่าเลยยัง start ปีจุดหน่อยเลขผมเปิดเตอร์จังจับปีผมเปิดดังเมาโอเคจับปีผมเปิดให้ประเภทในฟอนต์ก็ยังอาจจะได้ได้ตุ่มหุ่มสายได้มารอยสามได้ให้กระเลอะยังจะได้กระเลอะปัวโดยขณีบ่าให้เบอร์สันที่ยังทับปัวกระเลอะนั่งยังมันเป็นจัดเตยังจังเริ่มปัวกระเลอะอีกเสียยังอาจจะจูโม่กระเลอะนี่จูโม่กระเลอะวินังบางไฮจะเลือกประเภทกันเลยยังจะเลือกประเภทกันเลยในกลุ่นไอ้ปอในกลุ่นไอ้ฉันชอบโอเคนะปอในฉันจะปอใช่รู้โอเคนี่ฉันเพย์ตีมุ้ยเพย์ตีปีเพย์ตีมุ้ยในเมียนเนี่ยลีบิโลลีตีมุ้ยลีมุ้ยปีใบบุญพรำปมมุ้ยให้มันอันนี้เลยปรำปีปมปอลปมใบปมบุญดับดมุ้ยดับปีนั่งตามลมดับลมดอยใบเยอะใบเยอะจังวีไปโจทิ้งนี่นั่งจังโลดเละลับดับใบปะต่อบ่าจังดำใบย่อยไอ้กิซาบอลลูกเนี่ยการดำเนินประสิทธิภาพการแต่การแต่โปรเฟสชันนอลนุ๊กลูกเนี่ยตระเจียบจอมเจียประเภทจิลลี่ประเภทเจียพารากราไฮเซนดำใบย่อยอัตบัตบอลลูกเนี่ยการแต่เมียนดำไหลการแต่งีสรุนเบอร์บ่าส้มคอมเพล็กซ์อันวอร์ในบางชั้นดำใบเพียบสตอร์จำเนินบัลลูกเนี่ยบ่าสูบกุ้นส้มคอมเพล็กซ์จดสับสกายกันนั่งเช็ดระบักย้อมดำใบตัวตัวบ้านวิดีโอทำไมบ่า